លូកឆ្វេងស្ដាំគីនីនតឆ្វេងយាកែងអត់ទៅឆ្វេងស្ដាំផ្សេងរបស់គីនីននៅយោពេញទៅហើយលូកស្ដាំរបស់ផាណាលូកឆ្វេងខៅឆ្វេងរបស់ផាណាទៀតដើមរបស់ផាណាដើរចូលហើយតត់ជើងក្រោមភឹងរបស់គីនីនខៅឆ្វេងរបស់គីនីនទៀតអូយបុកគេយកចូលហើយទៅហើយតត់តោមួយរបស់ផាណាបុកឆ្វេងស្ដាំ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 ឲ្យយគីនីនគីនីនឡើងបុកតែតែ សុខភាពបាទព្រមតែឆ្លងកាត់នៅប្រព័ន្ធសម្រាប់មេរោគពីរដំណាក់កាលមានសំគូទី1 ចៅក្រមត្រៀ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 មប្រុងព្រៀបប្រកួត Extreme Cambodia គុនខ្មែរគូពិសេសទី1ទឹកទី1 លោកលោកស្រីនិងអ្នកកញ្ញាជាទីមេត្រី Extreme Cambodia គុនខ្មែរមកដល់សប្តាហ៍64ហើយគូបាក់ឆាកគីឡូធ្ងន់តែធ្ងន់នេះមិនមែនធ្ងន់ទី1ទេណាបាទនៅធ្ងន់ជាងនឹងទៀតបាទគូបន្ទាប់បាទកីឡាករបង្គោលក្រហមកីឡាករលីនឃីនីនបាទជាមួយនឹងកីឡាករពេជ្រផាណាអាពេជ្រផាណាថ្ងៃនេះគេថាពេជ្រដំរីតូចជាមួយនឹងលោកគ្រូសីហាអ្នកមកផ្ដល់ជាកម្លាំងចិត្តទៅដល់កីឡាករ អាយយដើរចូលបាច់ជើងអ្នកសៀមរាបបង្គោលក្រហមអ្នកសៀមរាបបង្គោលខៀវអ្នកកំពង់ធំអាព្យាយាមដើរចូលដើរចូលចាក់ជើងក្រោមជើងក្រោមសងវិញ65ណាគីឡូនេះបាទគីឡូធំណាបាទចេញពីហ្នឹងគីឡូ72បាទចេញគីឡូ72បាទព្យាយាមដើរចូលបាទផាណាដើរចូលដើរចូលឃីនីនធាក់មួយបាទឃីនីននេះគេចាញ់ខំអ្នកករាជបាទចាញ់នៅចុងទឹកហើយសម្រាប់កីឡាករផាណានេះគេឈ្នះបាទការប្រកួតគេប្រកួតគូប្រកួតដល់ទឹកទី2ជាយាមចាក់ជង្គង់មួយសិនលោកនួនគុនទីដែលជាអាជ្ញាកណ្ដាលបញ្ជាការប្រកួតបាគូទី1បាទកាលនេះបងប្អូនមកចូលរួមច្រើនមែនទែននៅសង្វៀន Extreme Cambodia គុនខ្មែរបាទបងប្អូនដែលកំពុងតែទស្សនានៅតាមកញ្ចក់ទូរស័ព្ទដៃកុំភ្លេចជួយចុច like និង share ផងនៅលើ page បាទព្យាយាមដើរចូលគាត់កាប់ចានមួយរបស់ផាណាជើងក្រោមមួយទៀតរបស់ផាណាឃីនីនអាយយដរិចបានពីរជើងបាទព្យាយាមដើរចូលកណ្ដាប់ដៃរបស់ឃីនីនអាយ៉ាបំរុងបោះជង្គង់ចាក់ជើងក្រោមមួយរបស់ផាណាចូលកណ្ដាប់ដៃពេញពេញកន្លែងនេះអាយយជង្គង់របស់ផាណាជង្គង់សងវិញរបស់ឃីនីនឃីនីនជង្គង់ជង្គង់សងទៅសងមកកាច់យួលកន្លែងនេះវ៉ាវគូនេះគេថាមិនធម្មតាទេណាបាទដើរចូលបន្តទៀតរបស់ពេជ្រផាណាធាក់ទល់មួយសិនចូលក្តាប់ដៃមួយដៃទៅវិញទៅមកបាក់កាត់មួយដៃមួយទៀតរបស់ឃីនីនបាទឃីនីនទាត់ជើងស្ដាំមួយផាណាលេងមួយជើងស្ដាំសងមកវិញបាយជើងមួយជើងទៅមួយជើងមកវ៉ាវនេះគេថាមិនធម្មតាទេណាបាទប្រវត្តិនៃការប្រកួតក្រោម10ដងទេក្រោម10ដងទេកីឡាករទាំងពីរនេះបាទជាចាក់ជង្គង់របស់ផាណា អាជង្គង់កន្លែងនេះលោកគ្រូអញ្ញាករានិយាយដែរបាទពេជ្រតម្រៃតូចណាស់ឲ្យទឹកដល់ពេជ្រផាណាជាមួយនឹងគ្រូពេជ្រសីហាចូលដៃមកដៃកន្លែងនេះរបស់លីនឃីនីនចូលដៃវិញចូលដៃកណ្ដាប់ដៃកែងមួយអូយកែងវិញសងវិញចាក់ជង្គង់មួយជង្គង់សងវិញចាប់ទាស់ជើងទូឡើយអើពេលវេលានៅសល់30វិនាទីទៀតពេជ្រផាណាដើរចូលធាក់ទប់មួយសិនរបស់លីនឃីនីនកណ្ដាប់ដៃចាក់ជង្គង់ចាក់ជង្គង់របស់ផាណាជង្គង់របស់ឃីនីនជង្គង់របស់ផាណាជង្គង់របស់ឃីនីនទះជង្គង់ទៅជង្គង់មកចាប់កាច់មួយទៀតអាយយបកែកាច់មែនទែនបាទសម្រាប់ឃីនីនឥឡូវដើរចូលរបស់ពេជ្រផាណាពេជ្រផាណាលូកម្ដាយខាងឆ្វេងទាត់ជើងក្រោមមួយរបស់លីនឃីនីនឃីនីនទាត់អាយយអាយយមកជើងទៅមកជើងមកមកជើង អូនអត់ទុកទេតតធាក់មួយរបស់គីនីនផាណាដើរចូលផាណាសងអាយយសងឆ្វេងស្ដាំឆ្វេងស្ដាំឆ្វេងស្ដាំអាយយទៅហើយលោកគ្រូលោកគ្រូវិធីញែកគូទាំងពីរសិនអូទឹកទី2ទឹកទី2អត់សៀមតុងទេផាណាចូលឆ្វេងលូកខៅឆ្វេងមួយទៀតអត់ចំគីនីនគីនីនយាយាបុកកែងមួយភឹងអូអត់ចំគ្រាជាប់លោកគ្រូញ៉ាកដាលរត់ទៅញែកគូទាំងពីរអាយ៉ាផាណាដើរចូលសំសំជ្រុំជើងតម្រៃមួយធាក់តែតែលូកឆ្វេងស្ដាំគីនីនតតឆ្វេងយាកែងអត់ទៅឆ្វេងស្ដាំផ្សេងរបស់គីនីននៅយោពេញទៅហើយលូកស្ដាំរបស់ផាណាលូកឆ្វេងខៅឆ្វេងរបស់ផាណាទៀតដើមរបស់ផាណាដើរចូលហើយតត់ជើងក្រោមភឹងរបស់គីនីនខៅឆ្វេងរបស់គីនីនទៀតអូយបុកគេយកចូលហើយទៅហើយតត់តោមួយរបស់ផាណាបុកឆ្វេងស្ដាំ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 អាយយគីនីនគីនីនឡើងបុកតែតែអូយចាប់គ្រាជាប់លោកគ្រូអាជ្ញាកដាលបបែកអាយ៉ាទឹកទី2ហើយទឹកទី2ហើយផាណាដល់ចូលលូកឆ្វេងមួយពេញចាប់ទៅកាប់កែងខអូយលូកជើងឆ្វេងស្ដាំឆ្វេងស្ដាំឆ្វេងស្ដាំ ជង្គង់មួយទៀតអូយអូយចាប់គ្រាជាប់លោកគ្រូអាញាកដាបបែកអាយ៉ាទឹកទី2ហើយទឹកទី2ហើយមិនអាចឲ្យទៅលូកឆ្វេងមួយពេញចាប់ទៅកាប់កែងខអូយលូកជើងឆ្វេងស្ដាំឆ្វេងស្ដាំឆ្វេងស្ដាំជង្គង់មួយទៀតអូយណែនពេញបឹកជង្គង់មួយទៀតអូហូយប៉ាណាទឹកទី2ទៅហើយដើរចូលទៅហើយតតសរបស់គីនីនខៅឆ្វេងរបស់ប៉ាណាប៉ាណាដើរចូលបាច់ហើយយោឆ្វេងស្ដាំរបស់លូកឆ្វេងរបស់ប៉ាណាអូយទៅវិញតតរបស់គីនីនវិញរត់តតក្រោមអើយជង្គង់របស់គីនីនរៀជាប់ជាប់ជាប់លោកគ្រូអាញាកដាលញែកញែកកំតនអាមួយមួយបាទគីឡូធ្ងន់មកគីឡូ65ណាលូកឆ្វេងខៅពោះទឹកតតសមួយទៀតរបស់ប៉ាណាឆ្វេងស្ដាំលេលេយោគីនីនសងជង្គង់របស់គីនីនចាក់គ្រាគ្រាគ្រាធ្វើអីចេញតោះជើងអត់អីទេលោកគ្រូនួនវុធីបាទយ៉ាងណាយ៉ាងណាហើយសតតែ30វិនាទីទេទៅឲ្យផាណាដល់ចូលទៀតហើយខៅឆ្វេងខៅស្ដាំពោះទឹកតោះកាប់ចានមួយរបស់ផាណាកូនសិលគ្រូពេជ្រសីហាអូយក៏តោះជើងដួលទាំងពីរបាទងើបឡើងមួយមួយគីឡូធ្ងន់បាទទៅមើលអីឆ្វេងស្ដាំអីយផាណាផាណាអត់តុងទេអូចំពេញបឹកខៅឆ្វេងឆ្វេងស្ដាំទៅឆ្វេងខៅស្ដាំផាណាកែងមួយជង្គង់សងវិញអូហូយអូហូយទឹកពីរ បាទទឹកទី3ដែលជាទឹកផ្ដាច់ព្រាត់ក្រហមដល់គីនីនថយដើរចូលលូកធំទឹកបាទពីខៀវអីយយជង្គង់ហោះទឹកភ្នែនដល់មកហើយបាទគីនីនគាត់ជើងក្រោមដើរចូលពីបាណាកាប់ចានស្ដាំមកមួយមកលូកឲ្យឆ្វេងត្រេកឆ្វេងខាងស្ដាំដេញឆ្វេងស្ដាំដងដាប់ដៃនេះអីយយបាទឆ្ងាញ់ណាស់ទឹកទី3ទាញកវត្តបន្ដួលហ្មងខ្ញុំអត់ដួលបាទបាទពេជ្របាណាខ្ញុំមិនខ្ចីដួលលោកគ្រូអញ្ញារវៃលោកឆ្វេងមកមួយពីបាណាលោកអាស្ដាំសមកវិញពីគីនីនដើរចូលពីពេជ្របាណាកាប់តម្លៃឲ្យឆ្វេងកាប់ចានស្ដាំមកមួយទៀតបាទអាយ៉ាសឿងអកសិនសឿងអកសិនបាទវាទុកទឹកស្ដាំបត់ជង្គង់ស្ដាំមកមួយទៀតយាយមគ្រាលោកអញ្ញារាយាយចេញមួយនាទីបានកន្លងផុតដែរទៅសល់2នាទីទៀតបាទចូលបដូរមកមួយអូហើយក៏លោកអញ្ញារ៉ាដល់វាយទៅលោកអាឆ្វេងមកមួយពីផាណាលោកស្ដាំប្រហែលមកមួយទៀតកាប់ចានស្ដាំមកមួយទៀតពីគីនីនមួយពីរហុងទឹកពីផាណាដកដាប់ដៃពីបាទគីនីនបោះជង្គង់ស្ដាំលោកអញ្ញារ៉ាយាយចេញអាយ៉ាកត្រាក់មកម្ដងម្ដងដូចខ្ញុំជូកបុតត្បូងនៅទៅដល់ចូលពីផាណាកាប់ចានស្ដាំមកមួយលោកស្ដាំមកមួយទៀតបោះជង្គង់ឆ្វេងជង្គង់សមកវិញបាទគូនេះស្វិតស្វាញណាបាទបាក់ក្នុងការកាប់ទៅក្តីដែរណាដើរចូលពីផាណាអីយ៉ាកេងបាទពីគីនីនដើរចូលពីផាណាផាណាវាយទុំទឹកកាប់ចានស្ដាំផុតហើយបន្តទៅទៀតចូលទៅគ្រៀកបោះជង្គង់ស្ដាំទាញបន្ទួលកាច់តែម្ដងបាទលោកអញ្ញាកដាមិនឲ្យកាច់ផ្ដាស់ទេបាទពេលវេលានៅសល់11នាទីទៀតទេលោកអាឆ្វេងសងស្ដាំមកមួយដូចគ្នាដើរចូលពីពេជ្រអីយោជង្គង់ក្បាច់អីចេះបាទជង្គង់នេះនេះឲ្យជង្គង់ខ្លីហ៎បើជង្គង់ទាត់ជើងក្រោមមកមួយទៀតអាយ៉ាហូកន្លែងឃើញហើយដើរចូលពីផាណាដែរពេជ្រផាណាទាត់ជើងក្រោមបាទនេះគេហៅថាពលុកថ្មីរបស់លោកពេជ្រសុផាន់លោកអាឆ្វេងមកមួយទៀតដើរចូលពីពេជ្រផាណាទាត់ជើងក្រោមពីពេជ្រផាណាអ្នកតែកទៅលោកឆ្វេងមកវិញលោកកញ្ញាកដាយេចេញហើយលើកដាចូលដែរលោកអាយ៉ាធាក់ស្ដាប់មកមួយដើរចូលពីពេជ្រផាណាដែរហៅឆ្វេងឆ្វេងមកមួយទៀតដូរមកដូចគ្នាដើរចូលទាត់ជើងក្រោមដើរចូលទៅទៀតពីពេជ្រផាណាអាយ៉ាកលាប់សបាទលើកដាចូលដែរពីពេជ្រផាណាធាក់មកជើងឆ្វេងអត់ពេលវេលាក៏កាន់ទៅទៀតចប់ទឹកទី3យ៉ា ធ្វើឲ្យបងប្អូនយើងខកបំងឡើយតាំងពីគូទី1វិនាទីដំបូងសម្រាប់ការចាប់ផ្ដើមសង្វៀនរបស់យើងជារៀងរាល់សប្តាហ៍លទ្ធផលបងប្អូនចូលយ៉ាងណាដែរក្រហមឬខៀវខៀវឬក្រហមឥឡូវនេះស្ដាប់ប្រកាសប្រកាសលទ្ធផលជាផ្លូវការ គណៈធិបតីជាទីគោរពអស់លោកលោកស្រីនិងនាងកញ្ញាជាទីមេត្រីបន្ទាប់ពីការប្រកួត3ទឹកពេញចៅក្រមទាំង5សម្រេចឲ្យជាជំនះដែលឯកច្ឆន្ទ អបអរសាទរកីឡាករបង្គោលខៀវពេជ្រផាន់ណា បាទអបអរសាទរសម្រាប់ផាណាកូនសិស្សលោកគ្រូ។